សូមជម្រាបសួរអេដាមបាទអ្នកអង្គការបាទលោកជំទាវអស់លោកលោកស្រីអ្នកនាងកញ្ញាពិសេសគឺបងប្អូនដែលនិយមប្រើប្រាស់បាទនៅបណ្ដាញសង្គម Facebook បាទទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីនឹករលឹកបាទខ្ញុំបាទសានមន្ទឿនក្នុងនាមជាអេដាមបណ្ឌិតចាវ៉ាកសាតសំឡេងស្នេហាជាតិកំពុងធ្វើការផ្សាយផ្ទាល់ពីកន្លែងមួយដ៏ស្ងាត់ជ្រងំអត់មានប៉ះពាល់ណាទេបាទថ្ងៃនេះចង់និយាយបន្តិចរឿងក្តៅក្តៅចិត្តឃើញខ្ញុំនៅផ្ទះជួលមើងងាយខ្ញុំឯងឃើញខ្ញុំទៅផ្ទះជួលមើងងាយខ្ញុំឯងហើយលោកឯងមានប្រមាណកឆេទៅលោកឯងចង់មានឡានអាកាម៉ាស់10តោនក៏10ទៅលោកឯងចង់មានវិឡា100 1000វិឡាក៏វា1000ទៅអ្នកឯងចង់មានអាប៉ូឡូឡើងឋានប្រច័នក៏ឡើងទៅអ្នកឯងធ្វើអីធ្វើទៅរឿងរបស់អ្នកឯងតាណាខ្ញុំសិតសារព័ត៌មានណាខ្ញុំក្តៅខ្ញុំផ្ទះជួលមែនក៏ប៉ុន្តែខ្ញុំជួយសង្គមលួយម៉ែវាមើងាយងាយគេចុយតម្រាយអាងអីប៉ឹងអាងអីប៉ឹងអាងអីកាប់អាងអីចាក់ចាប្រមាណណាហើយមានមាសប្រមាណកឆេអាចាំផ្ទះហើយប្រក់មាសទៅអាចាំនិយាយអាដូចមកអាកើតពីផ្ទៃម្ដាយមកគ្មានយកអីមកទេអាហើយស្លាប់ទៅវិញក៏មិនបានយកអីទៅទេអាកើតមកជាតិធាតតែមួយចានទេអាមកជីវិតសានមិនធឿនដើរទៅតប៉ុនទេអាខ្ញុំអត់ចង់ចេញឈ្មោះលោកឯងទេណាខ្ញុំមិនចង់ចេញឈ្មោះលោកឯងទេខ្ញុំប្រាប់ទៅហើយកុំសើមើងងាយអ្នកក្រពេកលោកឯងក៏គ្មានមានយ៉ាងខ្ញុំប្រមាណដែរខ្ញុំក្រមែននៅផ្ទះជួលមែនតែខ្ញុំមានចិត្តក
្រតែខ្ញុំមានចិត្តខ្ញុំផ្សាយតែព័ត៌មានណាដែលពិតទេមិនពិតខ្ញុំមិនផ្សាយទេហើយអាពូម៉ាក៏អញ្ចឹងដែរអាពូម៉ាឲ្យឈប់មកទេមកអញអីអញឯងអញសុកចិត្តទិញសាច់គោ100គីឡូបោះឲ្យឆ្កែស៊ីអមឲ្យពូឲ្យស៊ីទេដូចមែនអាពូម៉ាឃើញយើងមាននឹងតោងផឹកតោងស៊ីតោងតោងរោមដូចខ្មុំក្រេបផ្កាអញ្ចឹងមីគ្រីមីខ្នៃមីស្អីមីរីមីក្រាមីគ្រុំក៏ដោយតោងរោមដូចខ្មុំក្រេបផ្កាអញ្ចឹងអាឯងបាត់ម៉ូតូ016 08ឡើងសេរី010រកខ្ចីវា10000ខ្មែរទិញសាប៊ូកក់សក់ក៏វាមិនឲ្យដែរហើយមិនខលមកអញទេអញនិយាយអញនិយាយអញក្តៅអញនិយាយទាំងអស់ថ្ងៃនេះអញគុំហ្មង4ឆ្នាំហើយនេះអញចេញតាម Facebook អញគ្មានចៅណាទេអញចាប់ហើយណែចង់កាធិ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 អត់ថតទេអាកាមេរ៉ាដែរមិនថតស្អីញ៉ៃញ៉ៃទេហ៎អត់ហើយបោកចោលលើមកញ៉ៃញ៉ៃណាស្អីចុយមករត់ស្អីបោកចោលលើមកញ៉ៃញ៉ៃមកបងក្តៅផងនេះមើលកាធិកាធិកាធិកាមេរ៉ាចាប់អោគេមើលអើកាធិលីលឯងក្រគ្មានណាមើលឃើញឯងទេអាប្រុសក៏បោកផឹកអាប្រុសក៏ក្បត់មីស្រីក៏ក្បត់មានអស្រានេះបានយុតិធោះផឹកតិចសង្វឹកតិចផឹកច្រើនសង្វឹកច្រើនរាល់ថ្ងៃនេះសាមនឹងគ្មានទុកចិត្តអាណាក្រៅពីខ្លួនឯងប្រាប់ហើយខ្ញុំគ្មានទុកចិត្តណាក្រៅពីខ្លួនឯងទេរងថ្ងៃនេះខ្ញុំប្រាប់ត្រង់ទៅហ្នឹងបាទហើយខ្ញុំសុំទោសផងដល់បងប្អូនខ្ញុំសុំទោសខ្ញុំសុំទោសខ្ញុំសូមគោរពខ្ញុំសុំទោសសុំទោសដល់ហ្វេនកាប់មុខខ្ញុំសុំទោសដល់ហ្វូនហ្វេនកាប់មុខបាទសុំទោសដល់អេដាមលោកជំទាវអ្នកអង្គការទាំងអស់ដែលល្អខ្ញុំគោរពខ្ញុំឲ្យថាសេពយាមវេរីគុតដែលជួយសង្គមហើយសូមគោរពដល់ Fan កាប់មុខផង Fan កាប់មុខទាំងអស់ដែលស្រឡាញ់ខ្ញុំខ្ញុំសូមទោសហើយខ្ញុំគ្មានអីអស្ចារ្យទេជីវិតនៅផ្ទះជួលទេហើយខ្ញុំអត់មានប៉ះពាល់អ្នកណាទេបើខ្ញុំក្តៅខ្ញុំក្តៅហើយខ្ញុំសូមទោសដល់សូមទោសដល់បងប្អូនដែលជាវណ្ណៈកម្មករសូមទោសដល់កម្មករកសិករបងប្អូនអ្នកក្រីក្រទាំងអស់សូមទោសដល់អ្នកអង្គការលោកអង្គការឯដំលោកជំទាវហ្វេនទាំងអស់ដែលយកចិត្តយកថ្លើមខ្ញុំខ្ញុំនិយាយតែបុគ្គលទេវាមើលងាយខ្ញុំពេកវាមើលងាយខ្ញុំហើយខ្ញុំមិនមានទេអីវាសិតតែផ្លោងមកស្អីហើយខ្លាំងហើយស្អីយកស្រាលៀងជើងស្អីហ่ะបើខ្លាំងហើយដាក់3កេះទៅចុយឲ្យឆានមកអញ្ចឹងចុយឲ្យស្មានចៅ
នេះអញផ្ដាំហ្មងតាម Facebook ឲ្យហើយអញអត់ចៅពួកឯងទេអញកុំច្រឡំអញសុំទោសអេដាមអញសុំទោសលោកជំទាវអញសុំទោសបងបងកងយុទ្ធពលខេមរៈភូមិន្ទអញសុំទោសបងបងមន្ត្រីប៉ូលីសអញសុំទោសអាជីវករលក់ដូរអញសុំទោសគណៈកម្មការអាចារ្យវត្តទាំងអស់អាយ៉ាខ្ញុំនិយាយបកគលឯងមិនបាច់មកឆាតអីមកអាយ៉ាអាសានបុធឿនអាសានបថោកបងឯងជើងខ្លាំងឯងយក ABC ផឹកមកវានិយាយចឹងចុយឯងស្គាល់អញស្ដាងពេកទេអាខូនឯងស្គាល់ចាងវាងស្ដាងពេកទេអាខូនអាខូនឯងស្គាល់អញស្ដាងពេកទេអាប្រពៅអាយ៉ាសេថាអញស្អីបើឯងខ្លាំងឯងទិញ ABC 3កេះផឹកមើលចុយអារៀនមើលនឹងបន្ទប់អញមានសក្តាប់កេះនេះអញប្រាប់ឯងត្រង់ហ៎នេះអញមិនមែនត្រឹមតែផឹកទេអញងូតទៀតហើយស្គាល់ឯងច្បាស់ក្រមែនអានេះអត់ដែរតែប្លន់គេអត់ដែរតែលួចគេអត់ដែរតែបោកប្រាស់គេអត់ដែរតែជពាក់លុយគេអត់មានតែដេញតុងទីនអត់មានអីទេក្រមែនតែស្រឡាញ់បេះដូងអ្នកក្រស្រឡាញ់បេះដូងអ្នកក្រណាអត់ដែរតែឈូសដីប្រជាពលរដ្ឋអត់ដែរធ្វើបាបអាណាទេចុយឯងស្មានអញស្អីចាំឯងហ៎ខ្ញុំខឹងបកគលទេប៉ុន្តែខ្ញុំសុំទោសបងប្អូនខ្ញុំសុំទោសដល់បងបងកងយុទ្ធពលខេមរៈភូមិន្ទសុំទោសដល់បងបងកងអង្គរៈសុំទោសដល់បងមន្ត្រីប៉ូលីសសុំទោសដល់លោកអ្នកអង្គការអេដាមលោកជំទាវបាទអស់លោកលោកស្រីអ្នកនាងកញ្ញាវណ្ណៈអ្នកក្រអ្នកមានខ្ញុំមិនមែនអ្នកមានទេខ្ញុំមិនមែនអ្នកមានទេតែខ្ញុំមានចិត្តចាស់ចាស់ក៏ថាអាក្រក់អាក្រក់ទៅឲ្យទៅល្អក្រក្រចាស់ឲ្យទៅមានចិត្តឲ្យតែពេលខ្ញុំផ្សាយពលមានពិតគំរាមគំហែងគំរាមគំហែងគំរាមគំហែងគេនឹងស្អីនោះគេមនុស្សអ្នកឯងប្រមាថជីវិតគេដូចឆ្កែដូចឆ្មាយ៉ាងស្អីគេមិនសត្វធាតទេណាគេមនុស្សកើតមកមានរស់រៀតមានជីវិតមានសិទ្ធមានប្រពន្ធមានកូនណាអ្នកឯងចេះតែដើរប្រមាថជីវិតគេចេះតែរស់រឿងគេឲ្យតែគេនិយាយការពិតមិនបានហើយអាមួយនោះក៏ចឹងដែរអាចុយមកឆាតមកអញចាំអញដាក់សំលេងឯងស្អីឯងខ្លាំងឯងផឹក ABC 3កែមកអញថាឡូវអញផឹកឯងអញងុយចុយឯងស្មានចៅអញងុយយកឯងមើលឯងកុំចូលមកអញឯងស្មានអញចៅអញអត់ចេះអញតែងាយធ្វើឯងប្រាប់ឯងអញស្គាល់ឯងស្ដាងពេកអញអត់មានចៅអញមិនបាច់ផឹកអញងូតទៀតអញងូតទៀតអញប្រាប់អញបាច់ផឹកអញងូតទៀតចោលទៀតអាទិញវិធីបោះចោលទៀតអា
ផឹកអីហ៎ចុយហើយចង់ខ្លាំងវាអញហ៎អីហ៎តោះចូលទៅហ៎ចុយអញងុយចុយហ៎ឯងមើលអញកោះបីកែងុយចុយអាយមានលុយប្រហែលមាសមិនអាអើគាត់កុំថតយាយញ៉ៃទិញ ABC ទិញ ABC អាហ៊ានផឹកអត់អាអញមិនផឹកទេអញងុយចូលឯមើលទៀតហ៎អញមិនចាវទេមើងងីគេមែនអាមើងងីគេមែនអាមើងបាយបន្តាយ៉ាងខ្លាំងផងអាបានសុំតោបងប្អូនខ្ញុំងុយហើយខ្ញុំងុយហើយខ្ញុំរៀបចំអាហ្នឹងវិញប៉ុនចង់ឈ្នះវាពេកឯងប្រហែលលុយប្រហែលលុយមនុស្សដើរក្នុងពិភពគុណណាអូនយាយញ៉ៃច្រើនអើអូនឯងកុំថតអូនណាអូអូនសុំទោសបងបងខឹងគេទេវាគេអូនឯងលេចឈប់ឡានថតចឹងអត់បាទបងខឹងអនុពេសុំទោសអូនណាវាមើងងាយបងពេ
វាថាបងហ្នឹងឯងខ្លាំងឯងផឹកបីកែបងថាមិនបាច់ផឹកឯងងូចបដ ாய் យើងឃើញយើងចេះជួលមើងងារយើងជួយម៉ែតាសុំទោសចាំខ្ញុំរៀបចំកុំឲ្យខូចបរិស្ថានបាទអត់អីប៉ះពណ៌នេះណាខ្ញុំមកកន្លែងវាលស្រែມັນអស់អាមួយនឹងវាមើលថ្ងៃក្រោយអាចង់ឌឺម៉ាញ់ងុច20កេះអូរីកេះនេះអានេះគាត់ក៏ចង់សង្វឹងដែរវ៉ែតែមានយើងទៅយើងមើងងាយគេទៅអីគេរត់ផ្ទះជួលគេសុំបាយយើងស៊ីអីហើយគេផឹកទៅសុំលុយនេះទៅសុំលុយយើងមកផឹកអីគេអត់មានសុំលុយយើងមកផឹកទេគេមិនដល់ម៉ោងណាបាយគេមកហើយប្រពន្ធនឹងចឹងដែរតែឯងចូលក្រៅគេនឹងរឿងចុយម៉ែយប់មិញរឿងបីស្ថានប្រពន្ធនឹងថាឯងអត់បានអោបស្រីផងឡើយមើលថាឯងនឹងអោបស្រីទៀតតែជាមនុស្សបាក់ណាស់វ៉យហើយយប់មិញហ្នឹងឯងបិទឡាយជុលការ៉ាអូខេហ្នឹងរឿងហ្មងដើរព្រឹកដើរមកគប់កូនជូបចុយម៉ែស្អីក៏ជូបដែរអេសុំទោសអ្នកក្រផងសុំទោសបងប្អូនអ្នកផឹកស្រាសស្រាថ្នាំសិស្សសាច់ឈាមយើងឯងប៉ុន្តែខ្ញុំខឹងអាបុគ្គល2-3នាក់ហ្នឹងវាមើលងាយខ្ញុំពេកឲ្យតែយកខ្សែរឿងពិតចាប់ដើមរោរឿងហ្នឹងឯងយកមិញមានម៉ានដេកណាម៉ោង4កើតមកសម្រាប់តែគេមើងងាយមើលថោកកើតជាតិណាអញថ្នាក់ឲ្យកើតជាខ្មែរទៀតបាទកើតខ្លាចជាតិមិនប្រិមិត្តអាយដល់សាមធឿនទាំងអស់សាមធឿនមិនមែនសបោលុយទេបើតែខឹងក្តៅចិត្តក្តៅចិត្តតិចច្រឡំដល់សាមធឿនឈួតដល់អត់ឈួតទេណាហើយសុំទោសផងអាយដំអ្នកអង្គការដែលត្រឹមត្រូវមន្ត្រីដែលល្អសាមធឿនសូមគោរពទាំងអស់មែនមានទេyou
xem chạy ABC liền phố mình tên nó đuôi đông xe và mình sẽ vắng hiệp mình còn chạy từ chuyện hoàng quê hay được từ mai cũng thế đi vâng hết rồi. Kia này trong rồi băng những phát đấy vậy. Cho anh bạch phát cái ôn à bạch phơ mình phát cái nguy của đôi bình tôm tố đó phên cam mốc mình sẽ bố lưới bình là cái đáy chất bếch và phun nó ngồi chân đây à cái này chôn cả ra ok lai ơi mơ hai thái ọp sri chúc mình và anh bạn ọp sri ơi chắp bạch mà đó mình bạn ấy bình tích à cái này lai ơi mơ hai năng thả bó ngọt ọp sri tê đồ rương ai lúc mông mong buồn bán đi được cả chỉ pro sát cam chơi mai anh mới tới mẹ bú ha đừng prà pro pâu ai ngày cũng chỉ lo mà prôn còn mơ nghi sai một thân phê hãy xong tô phong
បងប្អូនសួរថាខ្ញុំធ្វើចឹងបានអីបើវិញទីមួយយើងអស់លុយប៉ុន្តែយើងក្តៅចិត្តពីបាសោយើងប្រើអំពើហិង្សាទៅលើគេបើយើងខឹងប្រពន្ធយើងថយឲ្យឆ្ងាយកុំប្រើអំពើហិង្សាសុខចិត្តសុខចិត្តចង់ក្រោមឡាប់ខ្លួនណាអញ្ចឹងខ្ញុំក្តៅចិត្តពេកឲ្យវាធូរទ្រូងបន្តិចបើតាយើងខឹងប្រពន្ធកុំប្រើអំពើហិង្សាសុខចិត្តបើកឡានមកឆ្ងាយទៅទាត់ដៅសាក់កុំលុតទឹកសម្រាប់ខ្លួនខឹងគេកុំយកដបងទៅវាយគេកុំយកកំភ្លើងទៅបាញ់គេសុខចិត្តអង្គុយម្នាក់ឯងស្ដាប់ចម្រៀងកាត់ចិត្តដើម្បីអនាគតអូនមានលុយខ្ចីលុយធនាគារទេហើយអ្នកខ្លះប្រើទូរស័ព្ទដៃបងរំលោះទេហើយអ្នកខ្លះផ្ទះល្វែងទេហើយបងផ្ទះគេទេហើយប្រពន្ធលក់លក្រឹងក្តិតទេនៅផ្សារខ្លះហឺហាបានអត់ប្រយោជន៍នេះឡានសានមិនធន់ទេណាឲ្យលុយគេអស់ណាឲ្យលុយគេអស់ណាចង់ទាត់ក្បាលណាចង់ផ្ទះក្បាលណាឲ្យលុយគេអស់ហើយខ្ញុំប្រាប់មានជាពាក់អាណាមរៀលទេអរិយឯងហើយក៏គ្មានច្បាប់ណាហាមិនអោយខ្ញុំមួយវាទេខ្ញុំសិតតែសិក្សាផ្លូវច្បាប់អស់ខ្ញុំមើលច្បាប់ស្ងរួយព្រេកមុននឹងធ្វើឲ្យមួយខ្ញុំមានឲ្យប៉ះពាល់អារម្មណ៍បងប្អូនណាទេតិចទៀតនោះខ្ញុំទៅហែលទឹកឆ្លងពីនោះទៅនោះទៀតចេញខ្ញុំតែខឹងខ្ញុំប្រាប់ខ្ញុំតែខឹងជួយអក្រណាស់ប្រាប់ហើយតែខឹងជួយអក្រណាស់ប្រាប់ហើយចឹង5ទៅអាមួយនឹងបងឲ្យឆានអញ្ចឹងអាបូនឯងបងហៅអាបូនឯងចុះហើយមិនបាច់ចាំមកភ្នល់បងបេកេះទេអាបូនបងមិនបាច់ផឹកទេបងងុយបងផឹកក៏អត់សង្វឹងដែរបងផឹកមិន4ឆ្នាំទេអូនណាThank you.
ដើម្បីកុំឲ្យខូចបរិស្ថានគេគេថាយើងអត់វិយាតយើងខឹងតែយើងមិនតែកុំឲ្យខូចបរិស្ថានគេយើងខឹងតែយើងទៅកុំឲ្យយើងខូចបរិស្ថានគេខឹងតែយើងទៅកុំឲ្យប៉ះពាល់អ្នកដទៃនៅសានធឿនខ្លៃធ្នូណាបំបីតើធ្វើចឹងក៏មិនបោះចោលដែរប៉ះពាល់អារម្មណ៍បងប្អូនណាទេហើយក៏គ្មានឲ្យមន្ត្រីបរិស្ថានណាមកស្ដីឲ្យដែរបាទបងប្អូនឃើញគឺគ្មានឲ្យខូចបរិស្ថានគេទេខ្ញុំខឹងតែខ្ញុំនៅរៀងធូរទ្រូងបន្តិចគាត់ថាកំសើមើងងាយអ្នកក្រពេកយើងមានក៏មានតែយើងទៅការរស់នៅរបស់គេជីវិតរបស់គេកុំឲ្យតែគេប៉ះពាល់យើងពេលគេផឹកស៊ីគេទៅសុំត្រាយើងផឹកដល់ម៉ោងណាំបាយសុំអង្គរគេហើយខ្ញុំសុំសុំទោសឯដំលោកទាវនៃអង្គការសុំទោសដល់កបីបណ្ឌិតបញ្ញវន្តបងប្អូនសិស្សនិស្សិតទាំងអស់ពិសេសគឺបងបងនៃផឹកស្រាថ្នាំស្រាសទាំងអស់ខ្ញុំគ្មានចេតនាអីដើម្បីចង់មើងងាយបងប្អូននេះក៏មិនតែខ្ញុំខឹងបកគលមួយវាថាអាចាបងព្រោះឯខ្លាំងឯផឹកបេកេះខ្ញុំបានប្រាប់វាថាអាឯងបាច់តាមខ្លាំងឯងអញបាច់ផឹកឯងងុយទៀតតែខ្ញុំមិនចង់អួតរឿងផឹកស៊ីទេចាស់ចាស់គេមិនចូលចិត្តខ្ញុំខ្ជិលទៅទ្រង់ទេអូនកាមេរ៉ាបិទអូន